ទឹកនោមប្រៃជាជំងឺមួយដែលរ៉ាំរ៉ៃពិបាកមើលតាមក្បួនតម្រាវេជ្ជសាស្ត្របុរាណក្បួនឱសថបុរាណដូនតាខ្មែរយើងទឹកនោមប្រៃនេះគឺយើងប្រើវិធីផ្សំតាមក្បួនតម្រាថ្នាំខ្មែរយើងគឺយើងប្រើរុក្ខជាតិជាឱសថដែលយើងប្រើទី1គល់រំចេកទី2គល់ល្ហុងនិងទី3គល់ម្នាស់យកទាំងអស់នេះយើងយកបរិមាណប្រហែលគ្នាយកទៅហាលថ្ងៃឲ្យស្ងួតហើយយើងយកទៅស្ងោរហូបក្នុងមនុស្សម្នាក់យើងត្រូវហូបឲ្យបាន3 លីត្រ